ចាស្ងោរល្ហុងជើងជ្រូកចាជើងមានល្ហុងការ៉ុតជើងជ្រូកចាខ្ទឹមសលំសុបបង្គាយីហឺចាស្លឹកជីវ៉ាន់ស៊ុយស្លឹកខ្ទឹមចាសម្រាប់គ្រឿងផ្សំរសជាតិជើងមានទឹកត្រីស្ករសអំបិលម្សៅស៊ុបចា សម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe លេខជំនាញខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗផងដែរ ចា៎ឥឡូវយើងបង់ខ្ទឹមសនៅក្នុងខ្ទឹមយើងចូលនោះចាក់ជើងចិតបាយយើងចូលនោះចា៎យើងចាក់បង្គានិងបង្គាក្រៀមនិងបំសុខខ្នុរយើងចូលនោះ ត្រីអំបិលម្សៅស៊ុបស្ករសបន្ទាប់មកយើងដាក់ល្ហុងយើងចូលមក